អនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកូនប្រុសខាន់ចេមកាន់តែធំកាន់តែសង្ហាកាត់រូបប៉ាប៉ាអាចនិយាយបានថាពុនមានឆ្នាំចុងក្រោយនេះតារាចម្រៀងដ៏មានប្រជាប្រិយភាពលោកខាន់ចេមបានបង្ហាញមុខមាត់ភរិយានិងកូនកូនជាសាធារណៈខណៈរស់នៅជាមួយគ្នាជិត 20 ឆ្នាំកន្លងមកនេះក្នុងនោះដែរបើទោះបីជាមានការបិទបាំងពីជីវប្រវត្តិផ្ទាល់ខ្លួនកន្លងមកអស់ជាច្រើនឆ្នាំតែជីវិតស្វាមីភរិយារបស់តារារូបនេះនៅតែល្អឡើងនិងគ្នាគ្មានថ្ងៃប្រែឡើយម្យ៉ាងវិញទៀតជីវិតគ្រួសាររបស់លោកពីមួយថ្ងៃទៅមួយថ្ងៃកាន់តែមានសេចក្តីសុខនិងសុភមង្គលខ្លាំងខណៈកូនកូនធំធាត់ជាងមុនហើយឆ្លាតឆ្លាតផងនោះ ជាក់ស្ដែងថ្មីថ្មីនេះតារាប្រុសរូបនេះបានធ្វើឲ្យទស្សនិកជនជាច្រើនចាប់អារម្មណ៍លើរូបភាពថ្មីដែលលោកទៅតែបង្ហោះនិងបង្ហាញមុខកូនប្រុសទី3ដោយមើលទៅកូនប្រុសតារារូបនេះទោះបីជានៅក្មេងតែមានមុខមាត់ស្អាតសង្ហាខ្លាំងតែម្ដងមិនត្រឹមតែប៉ុណ្ណោះទាំងការស្លៀកពាក់និងរៀបចំខ្លួនមើលយូរៗទៅពិតជាទាក់ទាញមិនចាញ់មនុស្សធំពេញវ័យប៉ុន្មានឡើយ លើពីនេះទៅទៀតថ្មីថ្មីនេះកូនប្រុសទី3លោកខាន់ចេមក៏កំពុងតែដើរតាមឪពុកនិងអាញ់ឈានជើងចូលសិល្បៈបន្តពីត្រៀមថតពាណិជ្ជកម្មជាមួយលោកឪពុកបែបនេះទន្ទឹមនឹងតារាចម្រៀងរូបនេះបង្ហាញមុខកូនប្រុសទី3រួចមកក៏មានអ្នកគាំទ្រជាច្រើនបានសរសើរពីមុខមាត់រូបរាងដ៏សង្ហារបស់ក្មេងប្រុសរូបនេះសឹងតែមិនដាច់ពីមាត់ហើយមានអ្នកខ្លះលោកនឹងសម្រស់តារាប្រុសរូបនេះថែមទៀតផង ចាថ្មីថ្មីនេះលោកខាន់ចេមបានបង្ហាញមុខកូនប្រុសទី3របស់លោកឃើញថាពិតជាសង្ហាកាត់ទៅតាមប៉ាប៉ាមែនអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគេក៏ចូលចិត្តខាងវិស័យសិល្បៈដោយប៉ាគេដែរធំឡើងអាចនឹងឈានជើងចូលសិល្បៈជាជាមិនខានចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា